បាទនេះជាទិដ្ឋភាពចោតស្រូវដៅចោតកាត់មកដល់ហើយហើយពីមួយឆ្នាំទៅមួយឆ្នាំការធ្វើស្រែជួបការលំបាកកាន់តែច្រើនជាពិសេសការប្រឈមតាក់ទងរឿងកម្លាំងពលកម្មពីមុនពីប្រពៃណីជាលក្ខណៈប្រពៃណីគឺការស្ទូងការចោតកាត់គេមានការប្រវាស់ដៃគ្នាក៏ប៉ុន្តែឥឡូវដោយសារមានឱកាសការងារនៅរោងចក្រនៅការងារនៅផ្សេងផ្សេងចឹងអ្នកដែលពេញកម្លាំងភាគច្រើនទៅធ្វើការនៅក្រៅភូមិអស់ចឹងគឺការចោតកាត់គឺអាស្រ័យទៅលើកម្លាំងពលកម្មគ្រួសារមានដូចក្នុងកន្លែងគាត់ចឹងពីអ្នកពុកម្ដាយឲ្យកូនមួយអានេះក្រុមការងារយើងជួយច្រូតរយៈពេលខ្លីទេបាទហើយតាមពិតវាមានម៉ាស៊ីនមានអីច្រូតដែរក៏ប៉ុន្តែទិដ្ឋភាពស្រែរបៀបនេះរបៀបវាដួលខ្លាំងហើយស្រែជ្រៅផងគឺដាក់ម៉ាស៊ីនចូលក៏មិនសូវចំណេញដែរបាទហើយបញ្ហាក្រៅពីរឿងប្រឈមរឿងកម្លាំងពលកម្មហ្នឹងគឺតម្លៃស្រូវបាទតម្លៃស្រូវហើយនឹងការចំណាយលើការធ្វើស្រែហ្នឹងពូពីមួយឆ្នាំឆ្នាំការចំណាយកាន់តែខ្ពស់ទៅប៉ុន្តែតម្លៃស្រូវដូចជាមិនសូវល្អជាពិសេសឆ្នាំនេះគឺតម្លៃស្រូវដែលមានការធ្លាក់ថយចុះអញ្ចឹងខ្ញុំនឹងខ្ញុំសួរនាំពិភាក្សាជាមួយគាត់តិចរឿងតម្លៃស្រូវមានជួរប្រវត្តិដៃទេទុំអីតែឥឡូវយើងនៅរស់នៅតំបន់ហ្នឹងហើយយើងបានសិក្សាពីពីមើលតើឥឡូវតម្លៃស្រូវឆ្នាំហ្នឹងមិនដែរស្រូវឆ្នាំហ្នឹងវាតក់ជាងឆ្នាំមិនដែរតក់ទៅមិនដែរឆ្នាំមិនត្រូវនៅឥឡូវតម្លៃបច្ចុប្បន្នប្រហែលត្រូវធម្មតានេះធម្មតានេះពួកអស់នេះគឺអាចផ្សាយរឹងគឺ8 ទៅ 350 3 ទៅ 350បាទយើងគាត់បានដែរណាបាទប៉ុន្តែពីទៅឆ្នាំទៅមកគីឡូបានតែឆ្នាំទៅឡើង1000 1500ក៏អាចឡើងដល់1100បាទហើយយើងពីតាមទីសិលខ្សែ1ខ្ញុំនៅខេត្តកំពង់ធំគឺ789បាទឥឡូវអាចឡើងដល់800ដែរស្អាតទៅស្ួតមែនណាបាទសើមមានរបៀបទៅនឹងទៀតហ្នឹងណាតែឥឡូវបើតម្លៃទៅវាថោកចឹងយ៉ាងមិនដែរយើងគេឃើញថាវាមានផលប៉ះពាល់មិនដែរដល់កសិករដល់ប្រជាជនយើងទៅឆ្នាំនេះប្រជាជនដែលអ្នកធ្វើស្រែហ្នឹងគាត់ត្អូញត្អែទីមួយគាត់ព្រឹងត្រូវអត់ចំណេញខ្លះតែម្ដងតាមវាគាត់យកមកការធ្វើស្រែឥឡូវគាត់ទៅច្រើនគាត់អត់ខ្វះកម្លាំងពលកម្មអញ្ចឹងគាត់ឈានទីបើជួលច្រូតមួយថ្ងៃ25000ក្នុងម្នាក់ជួលម៉ាស៊ីនហិតតាបាទ400000អូឥឡូវនេះ40បាទអូថាពីឆ្នាំទៅប៉ុន្មានឆ្នាំទៅវាតាមជាតាមត្រូវដែរឬត្រូវដែរប្រហែលចូលទៅដែរហ្នឹងវាប្រហែល40-50 ដុល្លារតែបើត្រូវតែល្អអត់ទៅខ្លាំងទេតែបើត្រូវអត់ល្អទៅជីវោះជីវោះណាបើត្រូវរបៀបនេះវាបាក់ផងស្ិនណាបាទចូលបានតែវាអាចជិះជុះច្រើនវាបាទអញ្ចឹងថាកសិករអញ្ចឹងគាត់ប្រហែលក្នុងការលក់ត្រូវអញ្ចឹងគាត់តែចង់គាត់នៅទៅលក់អញ្ចឹងតែនិយាយថាគាត់លូទៅទាំណាបាទតម្លៃត្រូវនឹងគាត់បើគាត់ទៀតទៀតទៅវាអត់ចំណាយសោះតែម្ដងការជិះតែហ្នឹងថាអត់ផ្លៃជីអត់ផ្លៃកម្លាំងធ្វើអត់ផ្លៃចោតបោកហ្នឹងគឺអត់បោកផ្លៃជួរហើយបាទផ្លៃជួរអីផ្សេង
ថែតទៀតដាក់ប៉ុណ្ណឹងបើគាត់លក់បានលើ1000ប៉ុណ្ណាគាត់អាចតោតាទៀតបានមករួចខ្លួនចឹងតែតែពីទូទៅអ្នកភូមិយើងអ្នកដែលយើងពីទូទៅក៏គាត់នៅបន្តធ្វើដោយសារទៅមកយ៉ាងណាដូចថ្ងៃគាត់ធ្វើទៅហូបចឹងបាទតោតាក៏លក់ចឹងបើតែបើសាធ្វើទៅទៅងាប់ទៅជីកទៅងងងទៅទៅអត់ដូចថ្ងៃនេះណាបាទតាមតាមហើយយ៉ាងណាសួរគាត់គឺគាត់ថាបបៃចំណាញ់ខាត់គាត់នៅធ្វើឲ្យថាមកឲ្យថាយើងអ្នកស្រែអត់ធ្វើស្រែថាមានដៃអត់ធ្វើស្រែណាពេកយើងអ្នកស្រែមកធ្វើបានអីហូបបាទហោបហោបទៅយើងនៅតែធ្វើហោបធ្វើធ្វើឯងណាមកវាហោបទៅហើយយើងធ្វើទៅហោបទៅអីទៅតាមនៅក្នុងទៅរំសោតទៅក្នុងទៅរំសោតឯហោះជារួមមកដល់ថ្ងៃនេះគឺថ្ងៃទី19ខែធ្នូតាមទិសកម្លៃត្រូវគឺទៅនៅមិនទាន់មានឡើងទេបាទវាឡើងតិចតួចបើដល់ថាវាឈួតទេអញ្ចឹងហ៎កាលពីដើមកាលពីប្រហែលមួយអាទិត្យពីអាទិត្យមុនតម្លៃមិនដែរអឺដល់សើមត្រូវនេះបើសើត្រូវធម្មតានៅនេះតែបាយរឹងនោះគឺជាចាំនិយាយស្គួតស្គួតបាទព្រោះពួកអើហើយក៏អោបទៅសើមបើនៅទៅអោបវាទៅផត់អស់ហើយបាទនៅវានៅទៅទៅទៅបាយរឹងខ្ញុំគិតច្រើនវាស្គួតទេព្រោះថាវាអាកាសធាតុមកចូលខែទី2នេះវាអត់មានឈាមអីទេណាហើយតែក៏មានទឹកក៏វាស្គួតស្គួតអស់ទៅទៅស្គួតនៅនេះគឺនៅក្នុងភូមិវត្តឃុំខ្នាឆ្មាស្រុកសាមគ្គីជ័យខេត្តកំពង់ឆ្នាំងយើងគិតដល់ថ្ងៃទី19ខែ12ពី2019នេះតម្លៃស្រូវបើយើងប្រៀបធៀបពីទៅឆ្នាំតមិញវាខុសគ្នាដោយសារតម្លៃស្រូវឆ្នាំនេះស្រូវបាយរឹងធម្មតាគឺឡោះពី8ទៅ850ឆ្នាំតមិញពី1000ទៅ1050អញ្ចឹងវាខុសគ្នាខុសតម្លៃស្រូវគ្នាធ្វើឲ្យអាកម្រិតតម្លៃស្រូវខុសគ្នាធ្វើឲ្យកសិករភាគច្រើនជាអ្នកធ្វើស្រែហ្នឹងគាត់ប្រឈមការខាតបង់ច្រើនក្នុងការចំណាយផ្សេងៗក្នុងការធ្វើស្រែហ្នឹងវាអត់ចំណេញតែពួកគាត់ប្របីខាតចំណេញគឺគាត់អត់ទៅគិតតែពួកគាត់ថាគាត់ជាអ្នកស្រែគឺរបីតម្លៃត្រូវចុះដល់8ក៏ក្រោម800គាត់នៅធ្វើតែគាត់ដឹកខាតហើយហើយគាត់នៅតែលក់ដែរពួកអីគាត់ត្រូវការចំណាយច្រើនដល់ខែ1ខែ2គឺដើបនការច្រើនគាត់អញ្ចឹងគាត់ទៀនពីលក់ការចំណាយរបស់គាត់នៅដដែលហ្នឹងអញ្ចឹងមិនថាសបីស្រូវឡើងចុះគឺថាជីវិតរបស់អ្នកស្រែអ្នកធ្វើស្រែគឺគាត់នៅតែធ្វើអញ្ចឹងតែប៉ុន្តែការប្រវត្តិចិត្តគឺប្រវត្តិនឹងនឹងធ្វើនឹងបឹងមិនណាទៅពីខាងវៀតណាមរបស់ខ្លួនគាត់មិនអត់ស្រូវហើយយ៉ាងហោចណាស់ពូឲ្យរួចខ្លួនក្នុងការចំណាយទូសេដែរនិយាយជារួមតម្លៃដែលអាចធ្វើគាត់រួចខ្លួនបានការចំណាយអាចចុះ1000ឡើងទៅធម្មតា1000ទៅ1100ហ្នឹងដើម្បីឲ្យតម្លៃស្រូវហ្នឹងវាមានតម្លៃសមរម្យតន្តាស្មួយហ្នឹងក៏ទម្លាក់តម្លៃដែរទម្លាក់តម្លៃស្រូវពេលដែលគាត់ប្រមូលផលហ្នឹងណាហើយកសិករយើងក៏កុំសរំសម្រុកលក់ទៅស្អស់គ្នានឹងថាត្រូវដែរគាត់ត្រូវប្រមូលគឺគាត់ដូចប្រភេទរំដួលអញ្ចឹងត្រូវកោបអញ្ចឹងគឺគាត់ច្រូតហើយគឺគាត់ចាប់ដើមប្រមូលគ្នាលក់ហ្មងអញ្ចឹងធ្វើឲ្យស្មួយបានចិត្តណាតម្លាក់តម្លាយត្រូវតាមអ្វីទៅតាមអ្វីដែលគេចង់បានហ្នឹងដើម្បីឲ្យពួកគាត់
មានទុនពួកគាត់មានទុនបវលក្នុងការចំណាយក្នុងទីធៀបរបស់គាត់ថាកសិករមួយមួយត្រូវចងក្រងគ្នាជាក្រុមជាសហគមន៍ដើម្បីណាដើម្បីឲ្យសហគមន៍មួយមានឃ្លាំងសម្រាប់ស្តុកស្រូវរបស់គាត់នៅខែប្រមូលផលហ្នឹងគាត់ណាគាត់យកស្រូវហ្នឹងទៅទុកនៅឃ្លាំងទៅហើយត្រូវការទុនមួយចំនួនដើម្បីគាត់បវលមកគាត់វិញណាហើយអញ្ចឹងមានថាយើងប្រមូលដាក់មករួមហើយចាំយើងបញ្ចេញលក់ពេលដែលត្រូវណាដែលពេលក្រោយបាទអញ្ចឹងវាមូលហេតុសំខាន់មួយដែលធ្វើឲ្យស្រូវជាក់ចុះនៅពេលប្រមូលផលហ្នឹងគឺសិតឯងលើកមិញដល់ពេលដាក់តគាត់ដកលក់ទៅក្នុងកន្លែងស្រូវមូលអញ្ចឹងហើយពេលហ្នឹងក៏ជាឱកាសញ៉ាំមួយក៏គេអាចទិញក្នុងចម្លៃមួយថោកដែរអញ្ចឹងបាទមិនថាដើម្បីដោះស្រាយនៅបញ្ហាហ្នឹងគឺខ្ញុំគិតថាវាល្អគឺការចងក្រងទៅជាសហគមន៍សហគមន៍នឹងមានកន្លែងស្តុកកន្លែងចង្វូតហើយសហគមន៍នឹងមានទុនខ្លះរដ្ឋាភិបាលគួរតម្លាក់ទុនមកដើម្បីឲ្យសហគមន៍ហើយសហគមន៍ក៏ត្រូវមានគោលការណ៍នៃរបៀបគ្រប់គ្រងបានល្អហើយកសិករយកទៅមកស្តុកទុកទៅហើយអាចយកលេងទៅមុនខ្លះទៅឧបាយក20% 30% ទៅមុនទៅដើម្បីគាត់យកដោះស្រាយបញ្ហាផ្សេងៗហើយពីនោះគាត់មិនប្រថុនលក់ឬក៏មិនរកលក់អស់ទេហើយឈ្មោះអ្នកចេញក៏អាចចំណេញពីរបៀបនោះដែរគេមកចេញមកកន្លែងតែមួយបាទហើយគេអាចចរចាតម្លៃគេជាមួយកសិករណាហើយយើងរៀបចំរៀបនឹងគឺយើងត្រូវមានសហគមន៍មានដឹកនាំសហគមន៍ត្រូវមានរដ្ឋាភិបាលជួយរយៈពេលដល់សហគមន៍មានរដ្ឋាភិបាលជួយគ្រប់តរដល់សមាជិកសហគមន៍ហើយចម្រោមទួលឲ្យសហគមន៍ហ្នឹងឈ្មោះសហការគ្នាចរចាតម្លៃណាបាទដើម្បីដែរចឹងបាទហើយជារឿងល្អមួយដែលតែគៀមទីឲ្យរដ្ឋាភិបាលហ្នឹងជួយចម្លាក់ទុនពេលដែលស្រូវមានបញ្ហាធ្លាក់ចម្លាយតាំងពីដើមដៃបាទតែធ្លាក់ពីខែ9ខែ10មកនេះចំបាទតែមិនត្រឹមតែធ្លាក់ទុនទេត្រូវមានរៀបចំរចនាសម្ព័ន្ធណាដើម្បីដឹកនាំគ្រប់គ្រងទុនឲ្យគ្រប់គ្រងទៅម៉េចឲ្យសហគមន៍មានសមត្ថភាពមានកន្លែងមានផ្ទាំងមានកន្លែងស្តុកមានកន្លែងមួយអីចឹងណាអាហ្នឹងមកឃុំអីចឹងដូចនៅឃុំយើងឃុំខ្នាស្មាយើងមានមកកន្លែងអីចឹងអាចគ្រាន់ណាខ្ញុំខ្លាបើយើងអាចមានបាទមាន7ភូមិហើយយើងមានឃ្លាំងមួយទៀតញ៉ាប់នឹងអាចធ្វើបានបាទចាប់តាមឃ្លាំងមួយយើងណាចាប់មកយើងតតទៀតបាទបាទហើយយើងមើលឃើញថាដូចឆ្នាំមុនឃើញរដ្ឋាភិបាលតម្លាក់ទុនដូចជា27លានណាស់គេអត់មានបានថាណាហើយឆ្នាំនេះឃើញតម្លាក់មកទៀត50លានបាទហើយដូចជាយឺតពេលហើយមួយចំនួនគឺការតម្លាក់នោះគឺមិនមែនទេតម្លាក់មកស្មួយនេះអូស៊ីដែរហ្នឹងអញ្ចឹងស្មួយហ្នឹងមានឱកាសតែទៅអត់បានថ្លៃទេបាទរឿងមួយដែរទៅចាំណាបាទអញ្ចឹងគឺយើងដើម្បីដោះស្រាយបញ្ហាហ្នឹងគឺជាថាចាប់ពីរដូវក្រោយទៅការរៀបចំយើងជាសហគមន៍រចនាសម្ព័ន្ធដឹកនាំគ្រប់គ្រងមានទីតាំងមានឃ្លាំងមានកន្លែងស្តុកកន្លែងវត្តហើយនៅមានទុនបង្វិលខ្លះហើយអាចរៀបចំនៅទីតាំងផ្ទះទៅជាថាគុំអ្នកធ្វើប្រមូលដាក់ធ្វើស្រែចាប់ដើមពីមកគុំកន្លែងហ្នឹងទៅអញ្ចឹងយើងអាចចូលរួមនឹងអាចដោះស្រាយបញ្ហាច្រើនហើយបងអាចឲ្យជំនួយជួយអ្នកមួយអ្នកកូនសិនក្នុងការប្រមូលទិញសារឧបករណ៍ប្រកបដោយគុណភាពល្អដែរណាបាទបាទ